រៀបសួរពុកម៉ែបងប្អូនរបស់យើងដែលកំពុងតែទស្សនានៃការបាទសម្ភារតោះជាមួយនឹងបងប្រុសដែលគាត់បានប្រើប្រាស់បាទប្រភេទកង់បីបាចាច់អរអ៊ីរបស់យើងឬក៏ហៅថាជាប្រភេទខ្នាតតូចបាទថាតើចំណាប់អារម្មណ៍របស់គាត់នៅពេលដែលគាត់បានប្រើប្រាស់ហើយបាទគាត់មានអារម្មណ៍យ៉ាងណាបាទនៅក្នុងការប្រើប្រាស់ជាមួយប្រភេទកង់បីបាចាច់ហើយនេះសួរបងតើបងមានឈ្មោះអ្វីទីតាំងនៅណាដែរបងខ្ញុំឈ្មោះភេងហោទីតាំងនៅទឹកម៉ៅខ្ញុំរត់ម៉ូតូឌុបដោយសារវាដឹកប្រពន្ធកូនវាអត់ស្រូវសុវត្ថិភាពវាធ្វើដំណើរទៅបានគ្នាតិចវាអត់បានគ្នាច្រើនទេដូចម៉ូតូកង់បីបាចាខ្ញុំចឹងដែរខ្ញុំដឹកកូនចៅទៅសាលាប្រពន្ធទៅផ្សារខ្ញុំប្រើជាលក្ខណៈគ្រួសារវាល្អហើយណាមួយយើងទៅខេត្តទៅអីវាសុវត្ថិភាពវាអត់មានបញ្ហាអីសពគ្រប់បែបយ៉ាងដោយម៉ូតូទេព្រោះម៉ូតូយើងជិះទៅវាត្រូវក្តៅហើយវាត្រូវភ្លៀងអត់មានអីប្រមាទេហើយយើងធ្វើដំណើរតាមផ្លូវវាសុវត្ថិភាពទៀតហើយទី3យើងបានប្រើវាតាំងពីរយៈពេល 3-4 ឆ្នាំមកវាមានគុណភាពល្អហើយវាម៉ូស៊ី2វាមានគុណភាពខ្លាំងវាអត់មានបញ្ហាអីនឹងខ្វះជាងខ្វះសម្ភារៈគ្រឿងម្លាស់ទេវាមានគ្រប់គ្រាន់ទាំងអស់ពេលយើងទៅផ្សារទៅអីប្រពន្ធកូនដាក់អីវ៉ាន់បានមួយកណោដឹកអីវ៉ាន់សពគ្រប់បែបយ៉ាងវាអត់មានទោះអីទេគឺគាត់ចង់ក្រោយតើពូមានពាក្យបញ្ជាក់អ្វីដើម្បីផ្ដាំញាតិអតីតជនរបស់យើងបាទខ្ញុំផ្ដាំញាតិអតីតជនទាំងអស់ជួយគ្រប់គ្រងកង់បីបាចាទៅព្រោះអីខ្ញុំធ្លាប់ប្រើរយៈពេល 3-4 ឆ្នាំខ្ញុំធ្លាប់មានបទពិសោធន៍អស់ហើយព្រោះបានថាអញ្ចឹងខ្ញុំធ្លាប់ដឹកទំនិញច្រើនច្រើនក៏ដឹកបានហើយកម្លាំងយើងដឹកបាន3ទៅ4នាក់អត់មានពិបាកដូចម៉ូតូទេព្រោះម៉ូតូយើងនេះហើយបើវាស៊ីក្រាតិចទៀតវាចំណេញថាបការអរគុណលោកពូនេះគឺជាសម្ដីពិតរបស់អតីតជនរបស់យើងដែលគាត់បានប្រើប្រាស់ជាមួយនឹងប្រភេទកង់បីបាចាចជាក់ស្ដែងពុកម៉ែបងប្អូនរបស់យើងមកគឺប្រភេទកង់បីបាចាច RE បាទរបស់គាត់ដែលគាត់បានប្រើប្រាស់រយៈពេលគាត់ថា3ទៅ4ឆ្នាំហើយបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូនរបស់យើងបើអាចចាប់អារម្មណ៍បាទទិញនៅប្រភេទកង់បីបាចាចរបស់យើងបាទយើងទៅប្រើប្រាស់បាទសូមអរគុណចំពោះការទស្សនានៃវីដេអូ Play បាទសូមអរគុណច្រើន